សីតាវុទ្ធកីឡាមានកិត្តិយសជម្រាបជូនដំណឹងដល់លោកឪពុកអ្នកម្ដាយ ភាពចោះឈ្មោះចូលរៀនរបស់កុមារមានដូចជាសម្បត្តិកំណើតបានសុខភាពរបស់កុមារកុមារដែលមានអាយុចាប់ពី4ឆ្នាំដល់5ឆ្នាំអាចចោះឈ្មោះចូលរៀនថ្នាក់មត្តេយ្យចំណែកឯកុមារមានអាយុ6ឆ្នាំដល់70ខែអាចចុះឈ្មោះចូលរៀនថ្នាក់ទី1បាន សម្រាប់ឆ្នាំសិក្សា2025 2026នេះសាលាបឋមសិស្សស្រីទទួលសិស្សចុះឈ្មោះចូលរៀនចំនួន275នាក់ស្រី115នាក់ហើយអ្វីដែលគាត់សម្គាល់គឺសិស្សថ្នាក់មត្តេយ្យគឺមានការចុះឈ្មោះកើនឡើងចំនួន25នាក់កើនឡើងពីឆ្នាំមុនមុនហើយអ្វីមូលហេតុដែលសិស្សមានការកើនឡើងគឺដោយសារអាណាព្យាបាលសិស្សទាំងអស់មានការយល់ដឹងកាន់តែច្បាស់ពីតម្លៃនៃការសិក្សារបស់ ឥឡូវទៅតូនបន្ទិញបង្គោះអនាម័យយើងមានមួយខ្នង3បន្ទប់នៅខ្វះតូបនំនៅខ្វះរូងដងហើយទាំងអស់នេះសុទ្ធតែជាសមិទ្ធផលដែលកើតឡើងដោយការចូលរួមរបស់ពុកម៉ែបងប្អូន ចូលឆ្នាំសិក្សាថ្មីជោគជ័យថ្មីជ័យយោបវេសនការឆ្នាំសិក្សា2025 2026 ខ្ញុំបានយកចៅមករៀននៅសាលាគុកចាំថ្នាក់បតីទៀតសប្បាយចិត្តណាស់ដែលខ្ញុំបានយកចៅមករៀនស្គាល់គេស្គាល់ឯង ខ្ញុំនៅភូមិភ្នំឈ្មោះយ៉ាត់យ៉ៃហើយបានយកកូនមករៀននៅនឹងសាលាគុកច័ន្ទបាទខ្ញុំរីករាយណាស់សប្បាយចិត្តណាស់ដែលកូនបានយកកូនមករៀន មួយសុវិហាអាយុ14ឆ្នាំនឹងចូលឈ្មោះចូលរៀនថ្នាក់ទី1កនឹងបាយរីករាយដែលបានជម្រាបខ្ញុំខំប្រឹងរៀនសូត្រឲ្យបានលេខល្អ។